សេខាទីប្រចាំកម្មវិធីប្រគល់ពានរង្វាន់ដល់អតិថិជនរបស់ប្រគល់រង្វាន់ដល់អតិថិជនរបស់ខ្លួនដែលបានឈ្នះនៅក្នុងឱកាសបុណ្យបាទក្នុងបុណ្យចូលឆ្នាំខ្មែរដែលនឹងមកដល់នាពេលខាងមុខនេះសេខាបានរៀបចំកម្មវិធីប្រគល់រង្វាន់ប្រចាំខែជាច្រើនរង្វាន់ដែលរួមមានម៉ូតូ16គ្រឿងនិងទឹកប្រាក់ជាច្រើនរង្វាន់ទៀតដល់អតិថិជនរបស់ខ្លួនដែលមានសំណាងជាច្រើនរូបនៅការិយាល័យសេខាបាការអរិយាល័យក្រុមហ៊ុនសេខានៅខណ្ឌទូកកហើយដែលពិធីបកុលទទួលនេះធ្វើឡើងកាលពីពេលថ្មីថ្មីនេះបាទនេះគឺជាការប្រគល់រង្វាន់លើកទី2ហើយសម្រាប់ឆ្នាំ2019ដែលក្នុងកម្មវិធីមានអតិថិជនមានសំណាងឈ្នះចូលរួមជាង20នាក់នៅក្នុងកម្មវិធី I know ស្ទូយ៉ាងម៉ូតូនិងឈ្នះ10,000ដុល្លាររាល់ថ្ងៃពីក្រុមហ៊ុនសេខាតចំពោះរង្វាន់ដែលក្រុមហ៊ុនសេខាតធ្វើការប្រគល់ជូនអតិថិជនខាងលើរួមមានរង្វាន់ម៉ូតូយ៉ាម៉ាហាចានុស្រីឆ្នាំ2018ចំនួន6គ្រឿងដែលអតិថិជន6នាក់បានឈ្នះពីកម្មវិធី I know រង្វាន់ម៉ូតូយ៉ាម៉ាហាចានុស2018 10គ្រឿងបន្ថែមទៀតសម្រាប់អតិថិជន10នាក់ដែលបានឈ្នះនៅក្នុងកម្មវិធី Studio Moto ទឹកប្រាក់60,000ដុល្លារអាមេរិកមួយរង្វាន់សម្រាប់អតិថិជនម្នាក់ឈ្មោះស៊ូងត្រាវុតនៅខេត្តតាកែវមុខរបរជាកសិករដែលបានឈ្នះរង្វាន់នេះកាលពីថ្ងៃទី3មីនាកន្លងទៅនេះនៅក្នុងកម្មវិធីឈ្នះរង្វាន់10,000ដុល្លាររាល់ថ្ងៃពី Selcard និងទឹកប្រាក់80,000ដុល្លារអាមេរិកមួយរង្វាន់ទៀតសម្រាប់អតិថិជនមួយរូបផ្សេងទៀតឈ្មោះ Hee Seng Hongរស់នៅឯខណ្ឌច្បារអំពើមានមុខរបរជាកម្មកររងពុំដែលបានឈ្នះទឹកប្រាក់នេះពីថ្ងៃ25កុម្ភៈ2018កន្លងទៅនៅក្នុងកម្មវិធីឈ្នះ10,000ដុល្លាររាល់ថ្ងៃពីសេខាតសូមជម្រាបថាកម្មវិធីប្រគល់រង្វាន់នេះធ្វើឡើងការិយាល័យសេខាតហើយជាការប្រគល់រង្វាន់ពិតមិនមានការក្លែងបន្លំនោះទេតែមានការចូលរួមពីសំណាក់អតិថិជនអ្នកចែករង្វាន់និងសារព័ត៌មានជាច្រើនទៀត